បាទសួស្តីបងប្អូនថ្ងៃនេះប្រមើចំការដាំដំឡូងបងបាទបងខ្ញុំបាទថ្ងៃនេះយើងក៏យើងដីនេះយើងភ្ជួរហើយបងប្អូនយើងភ្ជួរហើយយើងរងចាំថ្ងៃលើករងហើយយើងដាំដំឡូងតែម្ដងដោយថ្ងៃនេះយើងបានហៅត្រាក់គេមកដើម្បីលើករងបាទហើយកម្មកក៏មកដែរហើយដាំដំឡូងក៏យើងបានកាប់បានត្រាំថ្នាំហើយដែរបាទហើយខ្ញុំមិនជាអ្នកដឹងទេប៉ុន្តែគ្រាន់តែបាញ់នឹងឃើញនៅគេត្រាំគេអីចឹងកាប់ដើមកាប់អីចឹងណាបាទហើយនេះត្រាក់ត្រាក់ចេញមកបងប្អូនបាទត្រាក់លើករងបាទលើករងចឹងណាបាទលើករងតលោដើម្បីយើងដាំហ្នឹងតបែបព្រៀងក៏ក៏ដាំដែរបងខែ4ហើយបងប្អូនខែ4ហើយដាំតបាទលើករងដាំតម្ដងបាទបាទបងដល់ហើយបងត្រាបងដល់ហើយបាទលើករងបងប្អូនហ្នឹងលើករងបាត់លុបគូយត់ដឹកដើមទៅលោកបងប្អូនហ្នឹងវារួចអើអរួចវាអាកាលាមុខវាអស់បងប្អូនចឹងវាដើមទៅលោកវាធ្ងន់ដែរណាបងប្អូនចឹងត្រូវរោវាបាទចឹងគឺអរួចនៅបងប្អូនគឺគូយត់ឡើងវាអូអត់ចង់រួចវាធ្ងន់ណាស់ណាមួយវាអស់កលាមពុកវាខៃនឹងខៃបាទនេះអត្រាកម្មដល់ដែរបងប្អូនបាទនោះដាក់ឲ្យដាំពីនោះមកមុនបងប្អូនបាទយើងដាំពីនោះមកមុនដោយសារមិញហត់ដោយសារខ្ញុំរត់ទៅជួយរុញគូយត់មកវាឡើងវាអូរួចវាអស់កលាតែពេលចឹងខ្ញុំជឿរុញមិញហត់វាដឹកតលងឡើងប្រមាណការុងដល់ពេលចឹងខ្ញុំឡើងពីអូពូវដីរៀងនេះហ៎ដីរៀងដីរៀងអានឹងប្រខែភ្លៀងភ្លៀងខ្លាំងមែនទែនឡើងរួចបណ្ដោយដីវាជ្រាយហ៎ប្របាច់វាស្អិតហ៎បងប្អូនបាទនេះត្រាក់ត្រៀមលើករងគឺយើងលើករងបងប្អូនគឺយើងលើកពីតែងតំណាំគេនឹងគឺចុះមកមកគូយត់ណែដើម្បីទឹកកម្អុយវាតប់ទឹកតែពេលតប់ទឹកគាត់យើងខូចតលងយើងមកលួយមកបាទក៏មិនលើកលើករបៀបយើងលើកទៅទឹងអត់ដឹងបងប្អូនដល់ពេលភ្លៀងមកពីបដក់ទឹកតាមរងចឹងមកធ្វើតលងយើងនឹងខូចមកលួយតែយើងមិនដឹងទេយើងដឹងតែអញ្ចឹងបងក៏ទៅប្រាប់អត្រារុញលើករងពីអញ្ចឹងបត់បត់ទៅធ្លាក់ស្រែគេខាងនេះគឺវាទៅនៀបដើម្បីកុំឲ្យទឹកដកស្អាតទៀងថតហ្មងអរិភ្នំស្រុកយើងវាស្អាតមែនតែប៉ុណ្ណេះគំកាពីមុនក៏នៅព្រៃដើមតទៀលដើមបលាដើមឈួលឯងខ្ញុំយកស្មានថាដីនឹងប៉ណ្ណឹងទេកាន់នៅក្នុងព្រៃធំធំមែនតែនហ្មងដូចខ្លងអីនេះដូចដល់ទៅទៀលទៅមកកាប់លោកអីគេតែពេលឈូទៅជាក្រន់បាតដូចជា2ឯងគេថាដូច2ឯងស្ដាយដល់ពេលដីកំៃទៅដល់នោះដល់ដើមដូចឯវ៉ាន់នោះកាន់នៅដោយសារឪពុកខ្ញុំគាត់មានបងគាត់មួយទៀតអញ្ចឹងបងគាត់សុំបច្ច័យមិនកណាត់ឲ្យក្មួយអញ្ចឹងណាបាទកំៃដល់នោះមែនអាដីតោះបាត់តោះវិញគឺក៏លុយឲ្យគេមកកណាត់គេរាប់បានចឹងទៅគេសុំទិញមកកណាត់កំៃដល់នោះទៀតនោះក៏លុយលុយមកដល់ខ្ញុំដឹងណាអត់ហើយរាប់បានវាគេសុំទិញលុយមកកណាត់បដហើយតែនេះគេឈូសចូលបន្តិចដែរកំៃវាយកបាត់ទៅចេះស្អាតដល់ពេលអញ្ចឹងយើងប្របាក់ប្រកែងគេក៏នឹងយើងនៅក្នុងត្បែងឡើយដល់ហ្នឹងហើយដល់ពេលអញ្ចឹងគេឈូសចូលអស់ប្រមាណយើងក៏សុំគេវោះលបងត្រឹមទៅទៅយើងក៏ពុកក៏មកមានបញ្ហាបើវាវិលបាត់គេឈូសវិលបាត់ទៅស្រែបាត់ហើយយើងហៅគ្នាមកដើម្បីសម្រួលទៅខ្ញុំធ្វើលបងកាត់តាមនេះទៅតាមប្រៃប្រៃនឹងទៅបើគាត់ឈួរនោះធ្វើស្រែបាត់ហើយវិលអស់ហើយThank you.
បាទបងប្អូនថ្ងៃនេះនេះក៏រៀងក្តៅតិចបងប្អូនណាទោះបីមានធ្លាក់ក៏ដោយក៏បខំចិត្តដាំដែរប្រុសខែ4បក្កដាចិត្តដាច់ខែ4ហើយបាទក៏ថ្ងៃនេះលើករងហ្នឹងមិនសមមិនបាច់ជីបាច់អីចំការនេះថ្ងៃនេះលើករងដាំតលងបងប្អូនជួលអត្រាគេមកអញ្ចឹងណាលើករងបាទនោះបងឡានខ្ញុំកំពុងជូនដើមតលងចេញពីគូយន្តដើម្បីត្រៀមកម្មកនំតន់មកនៅផ្ទះឡើយទេបាទតាពីមុនចូលឆ្នាំយើងភ្ជួរដើម្បីវាអស់អាតលងចាស់ចាស់ដើមមកបាទអានេះបើសិនតែយើងភ្ជួររាស់វាទៀតដើម្បីអរឹសនោះនៅក្រោយអញ្ចឹងណាបងប្អូនបាទគាត់ណាបងប្អូនដើរទៅហត់ដែរហ្នឹងបាទដើរទៅនេះបងប្អូនភ្នំបងប្អូនណាភ្នំបងប្អូនគេភ្នំឯសារឯងភ្នំឯងបងសារភ្នំសារណាបាទខ្ញុំអាងតាទូរស័ព្ទមានទាញកាមេរ៉ាថតពឹមធ្លាប់ទៅធ្វើការនៅភ្នំវិញមួយឆ្នាំមកម្ដងនៅភ្នំពេញមានភ្នំណាមើលឡៃរ៉ូស៊ីទីភ្នំពេញដល់ពេលមកសកកំណើតខ្លួនឯងឃើញភ្នំឃើញចំការវាធ្លាប់តែឃើញព្រៃអញ្ចឹងទៀងថតមើលមកបាទបងប្អូនឃើញពងលើរងទឹកឲ្យកម្មកោដាំពីខាននេះមុនបាទបងប្អូនថាគេជូនស្អីគេក្រងក្រងនឹងកាពិតនេះតើបងប្អូនកាពិតដើមតលងចឹងកាប់ហើយហើយកាប់ជាកង់ហើយយើងបានត្រាំថ្នាំបោមើលបោអីអស់ហើយបាទអញ្ចឹងណាបងប្អូនតាប់អត់ទេចាំបាយតាមនឹងតាមសមមិញសមមិញបាយតាមនឹងបងបាយតាមនឹងសមមិញបាទបាយតាមនឹងតាមសមបងប្អូនសមមិញអត្រាកំពុងលើករងបងប្អូនបាទកំពុងលើករងបាទលោកលើករងបងប្អូនបាទលើករងដើមតលងបងប្អូនអានេះគឺបងថ្លៃខ្ញុំគាត់ជូនដើមតលងចេញពីគូយន្តមកទៅដឹកទៀតគាត់ចេញមកដឹកទៀតណាបងប្អូនបាទនេះយើងលើករងពីនេះសិនបងប្អូនយើងដាំពីនេះតមុនបាទបាទបាទបងនេះបាទលើករងយើងឈូសហើយយើងដល់ហើយនេះលើករងដាំយកហ្មងបងប្អូនដាំតលងយកហ្មងបាទលើករងហើយដាំយកហ្មងបាទនេះខ្ញុំនៅពីចង្អាយណាបងប្អូននៅពីចង្អាយទេបាទខ្ញុំស៊ូមយកហ្មងមកក៏មកបងប្អូនថាឆ្ងល់ទៀតអត្រាគេធ្វើស្អីគេជីកជីកមាសជីកប្រាក់ហ្នឹងគេកំណប់ហ្នឹងឯងមែនទេលើករងតលងតាបាទលើករងតលងដាំតលងអញ្ចឹងណាបាទនេះមិនឃើញនេះបាទលើករងតលងដាំតលងបាទដើមមកពីត្រៃក៏នោះហត់ដែរណាបងប្អូនបាទយើងកំពុងលើករងតលងបងប្អូននេះខ្ញុំស៊ូមខ្ញុំថតពីចង្អាយទៅបងប្អូនពីអញ្ចឹងមកខាងទៅបាទឥឡូវថ្ងៃបើកបងប្អូននៅខែ4ក្តៅបងប្អូនឆ្នាំ2024ក្តៅក្តៅមែនតើក្តៅមែនតើផ្អិនទេវតាក៏រត់ដែរបាទផ្អិនទេវតារត់ទៅស្អំទឹកកកអស់ក្តៅវិញរដ្ឋបើមិនសិនតិចព្រោះព្រះទេវតាអិនប្រព្រំអីបាទមនុស្សលោកនៅក្តៅចង់កើតជំងឺគ្រប់គ្នាចាស់ជាពិសេសចាស់ចាស់ហ្មងគឺក្តៅមែនតើហ្មងអត់ទាន់ធ្លាក់ភ្លៀងឥឡូវនេះបើចាប់បខំចាត់ដាំហ្មងបងប្អូនហ្នឹងបខំចាត់ដាំមកធ្វើម៉េចឯងបើមិនដាំគឺយើងទីទៀតដល់ទាំងស្ទះធ្វើស្រែចំការអញ្ចឹងណាបាទធ្វើស្រែចំការយើងពិបាកហ្នឹងឯងតែម្ដងបងប្អូនណាហើយឡបអោយគឺលើករងបងប្អូនណាលើករងបាទ
นังจำปนังจำซาบังปนคุยฮบตึกบัดสันกระดาวบ้า